ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំឆ្លៀតពេលបន្តិចមកនិយាយលេងជាមួយបងប្អូនដោយសារតែខ្ញុំធ្លាប់តែថតគេហើយនិយាយទៅពេលឥឡូវសាកដាក់វីដេអូហើយនិយាយខ្លួនឯង ជំរាបសួរមានពុកម៉ែបងប្អូនមួយចំនួនគាត់ចង់ស្គាល់គាត់ឆ្ងល់ថាadmin កងួប្រូកងួភាគច្រើនគេហៅគាត់ថាប្រូកងួណាអត់ដែលស្គាល់តាមក៏ពិតទៅខ្ញុំបងប្អូនអត់ចាប់អារម្មណ៍ដោយសារតែខ្ញុំធ្លាប់អាសាផុសរូបនៅក្នុង Facebook TikTok ក៏ដូចជាចម្រៀងធ្វើនៅក្នុង YouTube ប៉ុន្តែអត់បងប្អូនអត់ស្គាល់អញ្ចឹងក៏អត់ចាប់អារម្មណ៍ទៅហើយខ្ញុំគឺជា admin បងកងូគាត់ឈ្មោះប្រូប៉ាវភាគច្រើនគេហៅគាត់កងូកងូអញ្ចឹងណាបងប្អូនហ្នឹងហើយខ្ញុំរៀននិយាយទេដោយសារតែធ្លាប់តែថតគេទៅមានរឿងមានអីសួរគេច្រើនដល់ពេលថតខ្លួនឯងនិយាយខ្លួនឯងអត់ដឹងនិយាយពីអីអញ្ចឹងណាបងប្អូនអញ្ចឹងរៀនខ្ញុំរៀនទេតាមក៏ប៉ុន្តែអត់ដឹងនិយាយថាម៉េចហើយតម្រាំថតវីដេអូនេះបានខ្ញុំធ្វើវាខុសដូចជា20 30ដងដែរថ្មទូរស័ព្ទវារៀងធ្លាក់ដែរដោយសារតែខ្ញុំរៀននិយាយទេធ្លាប់តែថតគេឲ្យសួរទៅពេលមកនិយាយខ្លួនឯងរបៀបដូចនិយាយម្នាក់ឯងមួយទូរស័ព្ទអញ្ចឹងណាបងប្អូនហ្នឹងហើយខ្ញុំមានអីនិយាយសម្រាប់បងប្អូនតិចសម្រាប់ឱកាសបុណ្យចូលឆ្នាំខាងមុខនេះខ្ញុំនឹងប្រូប៉ាវដែលបងប្អូនគ្រប់គ្នាហៅអាកងអាកងណាយើងត្រៀមសម្រាប់បទចម្រៀង cover ទេបងប្អូនសម្រាប់បុណ្យចូលឆ្នាំយើងខាងមុខនេះហើយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាគ្រប់គ្រងផងដោយសារតែខ្ញុំមិនអ្នកចម្រៀងអាជីពទេអញ្ចឹងខ្ញុំគ្រាន់តែស្រឡាញ់ការច្រៀងហើយស្រឡាញ់ការថតអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាគ្រប់គ្រងផងហើយអធ្យាស្រ័យមួយទៀតដូចជាខ្ញុំប្រហែលជាផ្អាកផុសវីដេអូនៅក្នុង Facebook ហើយខ្ញុំអាចនឹងធ្វើវានៅក្នុង YouTube អញ្ចឹងបងប្អូនអាចជួយចូល Subscribe Channel YouTube ខ្ញុំម្នាក់មួយផងអរគុណច្រើន។